លោកអ៊ំខ្ញុំសូមណែនាំខ្លួនទៅចុះខ្ញុំគឺជាសង្សាររបស់បងឆ្នុកហាថាម៉េចអូនគឺជាសង្សាររបស់អាឆ្នុកហើយពិភពលោកវាពិតជាមូលមែនខ្ញុំមិននឹកស្មានទេថាបងបណ្ឌិតឯងជាដូនមួយរបស់បងឆ្នុកនេះម៉ែឪគ្មានលទ្ធភាពចិញ្ចឹមហើយទៅបានជាត្រូវមកផ្ញើខ្លួនផ្ញើប្រាណនៅជាមួយនឹងបងឆ្នុកបែបនេះអឺណែអូនណាកុំនិយាយច្រើនពេកនាំតែខុសច្រើនណែក្មួយស្រីអាឯងច្រឡំធំហើយបណ្ឌិតម្នាក់នេះគឺជាកូនរបស់អ៊ំបង្កើតគឺកូនប្រុសតែមួយគត់ចំណែកឯអាឆ្នុកនេះគឺជាប្អូនជដូនមួយឪពុកម្ដាយវាក្រខ្លាំងណាស់ដូច្នេះទើបយកវាមកឲ្យនៅជាមួយអ៊ំនឹងណាថាម៉េចយកសពឬក៏ជាការពិតទៅបងឆ្នុកគឺជាក្មួយហើយបងបណ្ឌិតគឺជាកូនបង្កើតមិនអាចទេមិនបើកត្រូវហើយអូនណាគាត់គឺជាអ៊ំរបស់បងហើយគាត់គឺជាសេដ្ឋីដែលមានប្រាក់ជាងគេនៅក្នុងស្រុកនេះចំណែកឯបងបណ្ឌិតនោះគឺជាបងជាដូនមួយរបស់បងគេគឺជាកូនសេដ្ឋីគេមានប្រាក់ច្រើនណាស់ឆ្លាតទៀតផងប៉ុន្តែបងបណ្ឌិតគាត់មិនចេះតែងខ្លួននោះទេទើបគ្មានអ្នកណាស្គាល់ដឹងថាគាត់គឺជាកូនសេដ្ឋីនឹងណារឿងមើលងាយសង្សារចាស់នាយឆ្នុកហើយនឹងបណ្ឌិតគឺជាបងប្អូនជាដូនមួយនឹងគ្នាហើយនាយឆ្នុកបានសុំមករស់នៅជាមួយព្រោះតែគ្រួសារគាត់ក្រីក្រខ្លាំងណាស់ដោយសារតែជាសាច់ញាតិទើបលោកសេដ្ឋីសម្បត្តិយល់ព្រមឲ្យស្នាក់នៅពេលដែលរស់នៅជាមួយលោកសេដ្ឋីនាយឆ្នុកតែងតែតែងខ្លួនសង្ហាសង្ហាហើយអួតអាងថាខ្លួនគឺជាកូនអ្នកមានក្រោយមកក៏ដណ្ដើមយកសង្សារបណ្ឌិតដែលជាបងជាដូនមួយរបស់ខ្លួនទៀតបងបណ្ឌិតណាខ្ញុំដូចជាឆ្ងល់ដល់ហើយបងគឺជាកូនសេដ្ឋីមួយទាំងមូលហេតុអីក៏មិនព្រមតែងខ្លួនឲ្យវាសង្ហាបន្តិចទៅអាឆ្នុកអើយអាឆ្នុកឯងក៏ដឹងហើយថាបងមិនទម្លាប់បែបហ្នឹងនោះទេណាមួយចំការពុកច្រើនណាស់បងត្រូវជួយមើលការខុសត្រូវដូច្នេះហើយបើតែងខ្លួនទៅធ្វើការងារទាំងអស់នោះមិននឹងកើតប៉ុន្តែមានកម្មកោហើយទៅរវល់ការងារទាំងអស់នឹងធ្វើអីមិនបានទេទោះបីជាមានកម្មកោក៏យើងត្រូវតែមើលការខុសត្រូវដែរហើយមើលឯងចុះតែងខ្លួនបែបនឹងធ្វើការងារអីមិនកើតនោះទេហើយខ្សែកោនេះជាកលៃឬក៏ជារបស់ពិតបងអើយបងសួរដូចមិនដឹងអញ្ចឹងខ្ញុំក្រម្លឹងតើតែមានរបស់ពិតមកពីណាពាក់ហើយចូលឯងចាំបាច់ទៅពាក់កលៃធ្វើអីជាក្មួយសេដ្ឋីទាំងមូលណាដូច្នេះត្រូវតែពាក់អញ្ចឹងហើយដើម្បីលើកមុខលើកមាត់ឲ្យលោកអ៊ំណាឯងនេះគិតតែពីតែងខ្លួនគិតតែពីដើរលេងឥឡូវពុកចាប់ផ្ដើមរអ៊ូរឿងឯងហើយបងគួរតែទៅប្រាប់អ៊ំប្រុសទៅខ្ញុំនេះនៅក្មេងឲ្យខ្ញុំដើរលេងខ្លះទៅឲ្យខ្ញុំធ្វើតែការងារបែបនឹងហត់ខ្លាំងណាស់គាត់ចង់ឲ្យឯងចេះការងារគាត់ប្រឹងប្រែងបង្រៀនឯងណាស់ព្រោះថាឯងនៅតែខ្លួនមួយនោះទេពូមីងគាត់បានផ្ដាំផ្ញើឲ្យពុកជួយបង្រៀនការងារឯងព្រោះថាឯងនេះខ្ជិលខ្លាំងណាស់ពេលដែលឯងមកនៅជាមួយបងបែរជាខ្ជិលទៅវិញបងអារៀនមួយមួយទៅមិនអីទេព្រោះថាពេលនេះខ្ញុំកំពុងតែមានស្នេហាណាអើបានហើយតោះប្រញាប់ទៅផ្ទះវិញទៅព្រោះពុកកំពុងតែរោផងអុយទៅផ្ទះពេលនេះប្រកាសជាត្រូវមាត់អ៊ំទៀតហើយអុយអាឆ្នុកនេះមួយថ្ងៃមួយថ្ងៃគាត់តែពីដើរលេងមិនចេះនៅផ្ទះនោះទេនេះឲ្យបណ្ឌិតទៅតាមរោហើយមិនដឹងថារោឃើញដែរឬអត់ទេអុយអាឆ្នុកនេះគិតទៅណាទំលាប់វាអាក្រក់បែបនេះ
ខ្លាចតែយូរយូរទៅដោយទាំងខ្លួនឯងដែរនោះទេប៉ុន្តែសំណោះវាដែរវាគឺជាក្មួយបង្កើតប្អូនខ្ញុំនោះក្រីក្រលំបាកណាស់ឲ្យប្រាក់វារកស៊ីដឹងតែរលីហិនហើយដូចជាមិនចេះរកស៊ីស្អីនោះទេហើយដោយសារតែក្រខ្លាំងពេកអញ្ចឹងទៅទើបវាយកកូនមកផ្ញើនឹងខ្ញុំដូច្នេះខ្ញុំមានតែបណ្ដោះបណ្ដាលកូនវាហើយបើបណ្ដោះបណ្ដាលឲ្យវារកស៊ីគឺដូចជាទៅមិនរួចសោះពុកពុកខ្ញុំរកអាឆ្នុកឃើញហើយងាប់ហើយអាឆ្នុកអីពាក់វ៉ែនតាខ្មៅទៀតហើយខ្សែកហ្នឹងទិញពីណាអមាគឺខ្ញុំទិញនៅក្រោមឆាត់ហ្នឹងណារបស់ខ្លែងខ្លាយនោះទេអីនេះកុំសើតែងខ្លួនខ្លាំងពេករៀនធ្វើការងារវាមកចាត់បន្តិចទៅណាបាទអមប្រុសខ្ញុំដឹងហើយពុកអាឆ្នុកនេះណាវាបានតែនិយាយនោះទេប៉ុន្តែវាលួចខ្ជិលរហូតហ្នឹងតើគួរធ្វើយ៉ាងណាទៅយីបងប្រុសអានេះបងអត់ជួយខ្ញុំទេអីខ្ញុំគឺជាប្អូនបងណាមិនអីទេកូនប្រុសបងរៀនវាតាមស្រួលទៅណាមួយកាលពីវានៅជាមួយម៉ែវាណាគឺទម្លាប់បាត់ទៅហើយដូច្នេះយើងត្រូវតែកែវាបន្តិចម្ដងបន្តិចម្ដងបើឲ្យវានៅធ្វើការពេញមួយថ្ងៃវាប្រកបជាមិនទម្លាប់ទេកាលពីមុនវាទម្លាប់តែដើរលេងតើដូច្នេះហើយទើបវានៅតែធ្វើបែបហ្នឹងឯងឮទេអាឆ្នុកដូច្នេះត្រូវតែស្ដាប់តាមពុកកាត់បន្ថយការដើរលេងខ្លះទៅបើកាលពីមុនឯងដើរលេងមួយថ្ងៃឥឡូវឯងដើរលេងត្រឹមតែកន្លះថ្ងៃបានហើយបាទបាទខ្ញុំដឹងហើយបងប្រុសណែឆ្នុកអានៅពេលដែលឯងធ្វើការងារនៅឯកសថានចប់ណារឿងដែលឯងត្រូវធ្វើបន្តគឺមើលសិភៅអត់មានលួចចេញដើរលេងទៀតនោះទេជាពិសេសគឺអាពេលយប់នឹងតែម្ដងនឹងហើយឬនៅថាម៉េចលោកអ៊ំសូមបីតាពេលយប់ក៏មិនឲ្យខ្ញុំដើរលេងទៀតមែនទេអោឯងមើលកូនប្រុសអ៊ំមើលគេមានដែរដើរលេងពេលយប់ដែរទេគេចេះតែងខ្លួនដូចឯងដែរទេគេមួយថ្ងៃគិតតែពីប្រឹងប្រែងធ្វើការនោះទេឯងគួរតែរៀនតាមគេទៅណាថ្ងៃក្រោយអ៊ំមានមុខចំនួនជាច្រើនត្រូវឲ្យឯងជួយកាន់ការហើយអីយ៉ាគិតទៅនៅជាមួយសេដ្ឋីពិតជាមិនស្រួលមែនខ្ញុំចង់ទៅម៉ែខ្ញុំវិញអាឆ្នុកឯងត្រឡប់ទៅរកម៉ែឯងវិញគ្មានអ្នកណាជួយអ្នកណាបាននោះទេឯងនៅទីនេះហើយប្រឹងប្រែងរៀនសូត្រថ្ងៃក្រោយឯងអាចជួយអ្នកមិញបានណាបាទបាទខ្ញុំដឹងហើយដឹងហើយអ្នកទាំងអស់គ្នាសុទ្ធតែនិយាយត្រូវណែចរិយាគ្នាដូចជាឆ្ងល់ដល់ហើយឯងមានមុខមាត់រូបរាងស្រស់ស្អាតប្រពន្ធនឹងដែរហេតុអីក៏បែរជាទៅស្រឡាញ់បងបណ្ឌិតអញ្ចឹងក៏ដោយសារតែបងបណ្ឌិតគឺជាមនុស្សសង្ហានឹងហើយទៅបានគ្នាស្រឡាញ់នឹងណែសង្ហាគឺសង្ហាហើយប៉ុន្តែគាត់ក្ររហាមបែបនេះឯងនេះណាមិនគួរណាទៅស្រឡាញ់នោះទេគួរតែងាកទៅស្រឡាញ់អ្នកណាដែលមានប្រាក់វិញល្អជាងចន្ទថនឯងចន្ទថនឯងនិយាយបែបនេះចង់ឲ្យគ្នាទៅស្រឡាញ់អ្នកណាទៅណែចរិយាបើគ្នាស្រស់ស្អាតដូចជាឯងណាគ្នាប្រកាសជាទៅតាមស្រឡាញ់បងឆ្នុកហើយព្រោះថាបងឆ្នុកគឺជាបរិសុទ្ធសង្ហាហើយថែមទាំងមានប្រាក់ទៀតផងគាត់ច្បាស់ជាកូនអ្នកមានហើយយ៉ាងជាស្រីទៅញ៉ាយគេយ៉ាងម៉េចទៅជាស្រីស្អាតញ៉ាយគេមុនគ្មានអ្នកណាគេទៅថាអីទេដូច្នេះហើយឯងគួរតែសុំបែកពីបងបណ្ឌិតហើយទៅសុំស្រឡាញ់បងឆ្នុកវិញទៅឯងនិយាយអញ្ចឹងក៏ត្រូវម្យ៉ាងដែរគ្នាដូចជាស្រឡាញ់បងបណ្ឌិតយូរពេកហើយមិនគួរណាចំណាយពេលវេលាស្រឡាញ់មនុស្សក្រីក្របែបនេះយូរពេកនោះទេគួរតែរកអនាគតខ្លួនឯងវិញល្អជាងព្រោះថាមើលទៅបងឆ្នុកលយឆៃហឺហាខ្លាំងណាស់គិតបែបនឹងគឺត្រូវហើយណាចរិយាដូច្នេះឯងគួរតែប្រញាប់ឲ្យហើយទៅតាន់ពេលនេះបងឆ្នុកមិនទាន់មានអ្នកណាអឺអរគុណហើយចន្ទថនដែលឯងនេះបានផ្ដល់ជាគំនិតយោបល់ល្អបែបនេះ
ចរិយាអូនចាំបងយូរហើយឬនៅយូរហើយយ៉ាងម៉េចរវល់តែធ្វើស្អីទៅតើបានជាថ្មនេះទៅតែមកនឹងមែនហើយនេះគ្រាន់តែជាសង្សារសោះហ៊ានធ្វើបាបចរិយាដល់ប្រពន្ធនឹងហើយចុះទម្រាំតែរៀបការហើយទៀតតើនឹងឲ្យមិត្តភក្តិខ្ញុំនេះទឹកភ្នែកឬក៏យ៉ាងណាទៅឲ្យបងសុំទោសបងគ្មានចេតនាទេក្រនោះក្រប៉ុន្តែដូចជាការងារច្រើនជាងគេជាងឯងយ៉ាងម៉េចខំប្រឹងប្រពន្ធនឹងតើមានប្រាក់ប្រមាណហើយពិតជាគួរឲ្យធុញខ្លាំងណាស់គ្រាន់តែឃើញមុខក៏មួម៉ៅដែរជាកម្មករគេអញ្ចឹងហើយបើមិនខំប្រឹងធ្វើការងារទេមិននឹងមានប្រាក់ទិញបាយទិញម្ហូបហូបទៅអើឯងនិយាយត្រូវខ្លាំងណាស់ចន្ទថនបើអញ្ចឹងគ្នារកត្រឡប់ទៅវិញហើយណាមិនចង់នៅឈរធ្វើជាឆ្អឹងទៅតឹងកក្រែងលោកគេនិយាយថាយើងនេះវានិយាយច្រើនជ្រុលចាំថ្ងៃក្រោយជួបគ្នាទៀតណាចរិយាចរិយាអូនហេតុអីក៏ថ្ងៃនេះអូនមានអារម្មណ៍មួម៉ៅចំពោះបងម្ល៉េះរដងដូចជាមិនចឹងទេគឺខ្ញុំធន់នឹងណាខ្ញុំធន់ធន់គ្រាន់តែឃើញមុខម្អែងភ្លាមធ្វើឲ្យខ្ញុំមួម៉ៅបងគិតទៅពួកយើងណាត់គ្នានេះបងក៏មិនបានយឺតម៉ោងឯណាហេតុអីក៏អូនខឹងបងដល់ថ្នាក់នឹងអូនេះចង់ថាខ្ញុំខុសមែនទេខ្ញុំរងរឿងច្រើនគួរធន់ណាស់មែនទេគួរស្អប់ខ្លាំងហ៎ចរិតបែបហ្នឹងមិនចូលចិត្តមែនទេហេមិនអីទេមិនអីទេទោះបីជាអូនបែបណាក៏បងអាចទទួលយកបានដែរប៉ុន្តែបើសិនជាអូនញញឹមជាងនេះគឺថាកាន់តែស្រស់ស្អាតញញឹមមិនចេញទេថ្ងៃនេះខ្ញុំមានអារម្មណ៍មិនល្អបានអូនសំឡាញ់បើអញ្ចឹងបងឈប់និយាយច្រើនហើយអូបងឆ្នោតតើនាងជាអ្នកណាទៅហេតុអីបានជាស្គាល់ខ្ញុំអីយ៉ាមើលបងសួរចោះបរិសង្ហាប្រចាំភូមិតើអ្នកណាគេមិនស្គាល់បងទៅអោះមែនហើយមែនហើយណាមួយខ្ញុំនេះក៏ជាកូនសេដ្ឋីដែរនាងស្គាល់ខ្ញុំវាគ្មានអីគួរឲ្យចម្លែកទេមែនទេចាជាកូនសេដ្ឋីអ្នកណាមិនស្គាល់ទៅបងអាតើបងមានសង្សារហើយឬនៅសង្សារមែនទេគ្មាននោះទេនាងជួយរកឲ្យមួយផងថាម៉េចសង្ហាដូចជាបងគ្មានសង្សារទេអូអូយល្អណាស់បើអញ្ចឹងបងមិនចាំបាច់ទៅមើលអីឆ្ងាយនោះទេយកខ្ញុំធ្វើជាសង្សារតែម្ដងទៅខ្ញុំទាំងស្អាតទាំងឆ្លាតស័ក្តិសមគ្នាជាមួយបងអិតខ្ចោះជាទីបំផុតអីយ៉ាប៉ុន្តែខ្ញុំដូចជាមិនពេញចិត្តនាងសោះខ្ញុំចង់បានស្អាតជាងនេះនិយាយលេងឬក៏និយាយមែននឹងបងឆ្នុកបើប៉ិនខ្ញុំហើយមិនស្អាតមិនពេញចិត្តបងទៀតអូខ្ញុំជាកូនសេដ្ឋីណាត្រូវតែរកមនុស្សស្រីណាដែលស្អាតបំផុតស្អាតលើគេតើនាងដឹងទេអីយ៉ាគួរស្ដាយណាស់ដែលបងមិនចាប់អារម្មណ៍ខ្ញុំប៉ុន្តែអីទេខ្ញុំសុខចិត្តណែនាំមិត្តភក្តិខ្ញុំឲ្យបងស្គាល់ទៅចុះនាងឈ្មោះចរិយាមានរូបសម្រស់ស្រស់ស្អាតជាងគេនៅក្នុងភូមិនាងឈ្មោះចរិយាហើយស្រស់ស្អាតដាច់គេមែនទេត្រូវហើយខ្ញុំចង់បានបែបហ្នឹងណាបើអញ្ចឹងនាងត្រូវតែណែនាំគេឲ្យខ្ញុំបានស្គាល់ផងណាចាកំភៃអីបើបងពេញចិត្តខ្ញុំនឹងណែនាំមិត្តភក្តិខ្ញុំម្នាក់នេះធានាថាបងឆ្នុកឯងឃើញហើយច្បាស់ជាលងស្រឡាញ់ដកចិត្តមិនរួចនោះទេលំដាប់កូនសេដ្ឋីដូចជាខ្ញុំណាត្រូវតែរកអាល្អដាច់គេអញ្ចឹងឯងអូយឆ្ងាញ់ដល់ហើយប៉ុន្តែខ្ញុំឆ្អែតបាត់ទៅហើយឆ្អែតយ៉ាងណាក៏នៅតែចង់ញ៉ាំទៀត
ម៉ាប់ឲ្យអាម៉ាប់ឯងនេះមួយថ្ងៃគិតតែពីរឿងស៊ីនៅនឹងហើយគ្មានគិតចេះជួយមើលប្អូនអីនោះទេប្អូនស្រីធំហើយតើចាំបាច់មើលធ្វើអីទៀតទៅដោយសារតែវាធំនឹងហើយដែលត្រូវជួយមើលនឹងប្អូនស្រីឯងស្អាតខ្លាំងណាស់មួយថ្ងៃអត់ចេះនៅផ្ទះទេចេះតែដើរទៅណេះដើរទៅណោះជាពិសេសគឺដើរទៅរោប្រុសស្លាប់ហើយម៉ែគ្នាពេញវ័យរៀបការទៅហើយឲ្យគ្នាមានស្នេហាផងទៅអើម៉ែនេះណាក៏ចង់ឲ្យប្អូនឯងនឹងមានស្នេហាប៉ុន្តែម៉ែចង់ឲ្យវានឹងបានប្តីជាអ្នកមានជាកូនសេដ្ឋីរត់តែល្អព្រោះម៉ែឃើញវាស្និទ្ធស្នាលជាមួយនឹងអាបណ្ឌិតម៉ែខ្លាចណាស់ខ្លាចតែយកអាបណ្ឌិតនឹងធ្វើជាប្តីព្រោះអានោះវាក្រណាស់ក្រឲ្យរហាមហើយជុំមិនក៏ម៉ែដឹងថាគេក្រអើរឿងអីដែលមិនដឹងថាវាក្រទៅឯងមិនមើលការតុបតែងខ្លួនសម្លៀកបំពាក់វាកិច្ចកាចាស់ហើយមួយថ្ងៃធ្វើការងារនៅអកស្ថានលោកសិទ្ធិបើមិនកម្មកោលោកសិទ្ធិតើជាអ្វីទៅប៉ុន្តែខ្ញុំមើលទៅបណ្ឌិតម្នាក់នឹងគឺសង្ហាណាស់តើហើយស្លូតបូតទៀតផងស្អីសង្ហាស្លូតម៉េចអាចចំណុចទាំងអស់នឹងវាបានស៊ីមេដែរទេអញមិនត្រូវការទេវើយត្រូវការកូនប្រសាជាអ្នកមានមានប្រាក់កាន់តែច្រើនកាន់តែល្អព្រោះថាចរិយានាងគឺជាស្រីស្អាតស័ក្តិសមតែជាមួយនឹងកូនអ្នកមានតែប៉ុណ្ណោះម៉ែអើចង់បានតែអ្នកមានអ្នកមានប៉ុន្តែប្រយ័ត្នប៉ះអាអ្នកមានคล้ายคล้ายណាបើគេមានគឺមានហើយវាគ្មានអ្នកណាគេទៅមានคล้ายคล้ายទេសំបូនតើម៉ែម៉ែកុំមើលតែសំបកក្រៅត្រូវមើលឲ្យជាក់ច្បាស់ណាយើអាម៉ាប់អញជាម៉ែឯងណានេះឯងហ៊ានប្រាប់អញផងមែនទេអញធ្វើឯងចេះគិតហើយមិនចាំបាច់មិនណែនាំនោះទេទៅបានហើយបងបណ្ឌិតបងឯងទៅណាក៏ទៅទៅគ្មានអីគួរឲ្យនិយាយបន្តទៀតទេខ្ញុំរវល់ណាស់ខ្ញុំបញ្ញាប់ខ្ញុំទៅផ្ទះមុនហើយអេទៅតែជួបគ្នាអំបញ្ញមិញតើហេតុអីក៏បញ្ញាប់ខ្លាំងម្ល៉េះអូនមើលទៅដូចជាធុញនឹងបងហើយនេះត្រូវហើយមិនក៏មិនមើលខ្លួនឯងទៅសោះក៏ក្រោះខ្លាំងណាស់ហើយខ្ញុំពិតជាធុញហើយក៏ហត់ទៀតផងថ្ងៃក្រោយណាមិនចាំបាច់ណាត់ជួបគ្នាញឹកញាប់ពេកទេពួកយើងនេះគួរតែកាត់បន្ថយការជួបគ្នាខ្លះទៅមិនបានទេអូនបងស្រឡាញ់អូនខ្លាំងណាស់បើកាត់បន្ថយយូរយូរពួកយើងកាន់តែឆ្ងាយពីគ្នាហើយឆ្ងាយហ៎ឆ្ងាយក៏ឆ្ងាយទៅខ្ញុំមានតែសប្បាយចិត្តនៅពេលដែលបាននៅឆ្ងាយពីគ្នាបែបនេះបើសិនជាអាចកាត់ដាច់ទំនាក់ទំនងគ្នាផឹងតែម្ដងក៏វាល្អដែរមិនដឹងជាតាក់ទងគ្នាទៅអីទេដូចជាគ្មានខឹងឬចម្រើនទៅណាផងអូចរិយាណែណែណែគ្នានាំឯងទៅកន្លែងមួយអីចន្ទនឯងចង់នាំគ្នាទៅកន្លែងណាគឺគ្នាចង់ណែនាំមនុស្សម្នាក់ឲ្យឯងបានស្គាល់ចន្ទនតើនាងចង់ណែនាំអ្នកណាឲ្យចរិយាស្គាល់វាជារឿងរបស់ពួកខ្ញុំស្រីស្រីនោះទេបងបណ្ឌិតឯងមិនចាំបាច់ចង់ដឹងឡើយតោះចរិយាទៅជាមួយគ្នាទៅឯងទៅដល់ឯងច្បាស់ជាដឹងហើយសប្បាយចិត្តជាមិនខានអើល្អណាស់ចន្ទនបែរអញ្ចឹងគ្នានឹងទៅជាមួយឯងទៅចុះព្រោះគ្នាក៏មិនចង់នៅទីនេះដែរចរិយាឈប់សិនហើយមើលចុះគេទៅបាត់ទៅហើយប្រហែលជាគេអស់ចិត្តពីខ្ញុំក៏ថាបានដែរមកហើយខ្ញុំនាំមិត្តសម្លាញ់ខ្ញុំមកហើយនាងឈ្មោះចរិយាជាស្រីស្អាតដាច់គេក្នុងភូមិបងឯងមើលចុះតើស្រស់ស្អាតដែរទេអូហូស្អាតខ្លាំងណាស់យើងធ្វើជាសង្សារនឹងគ្នាតែម្ដងទៅខ្ញុំនេះគឺជាកូនសេដ្ឋីណា
ចាមិនចាំបាច់ណែនាំខ្លួនទេបងឆ្នុកព្រោះខ្ញុំបានស្គាល់ហើយអូខូកិត្តិយសកិត្តិយសខ្លាំងណាស់តែបានស្រីស្អាតស្គាល់ខ្ញុំច្បាស់បែបនេះចរិយាពេលនេះគ្នាបានណែនាំបរោះអ្នកមានឲ្យឯងស្គាល់ហើយពេលដែលឯងជោគជ័យកុំភ្លេចមិត្តសម្លាញ់មួយនេះឲ្យសោះណាចន្ទថនឯងចន្ទថនឲ្យគ្នាភ្លេចឯងមិញនឹងកើតទៅព្រោះឯងជាមិត្តភក្តិចិត្តដិតនឹងគ្នានោះអីហើយចុះពេលនេះពួកយើងខ្លាយទៅជាសង្សារនឹងគ្នាបានហើយឬនៅព្រោះថាខ្ញុំពិតជាចង់ខ្លាយទៅជាសង្សាររបស់នាងណាចាបានចាប់ពីពេលនេះចាប់ពីថ្ងៃនេះម៉ោងនេះទៅពួកយើងគឺជាសង្សារនឹងគ្នាហើយបងឆ្នុកល្អណាស់ល្អណាស់ទីបំផុតអាឆ្នុកនេះមានសង្សារហើយបើអ្នកទាំងពីរស្រឡាញ់គ្នាបែបនេះហើយអញ្ជើញបន្តនិយាយគ្នាតាមស្រួលទៀតចុះខ្ញុំមិនចង់ធ្វើជាឆ្អឹងទៅតឹងកខ្ញុំសូមលាត្រឡប់ទៅវិញហើយអើទៅចុះណាចន្ទថនចរិយាអូនអូនពិតជាស្អាតខ្លាំងណាស់តើអូនអាយុប្រមាណហើយគឺអូនតើតែ18ឆ្នាំកាលពីម្សិលមិញនេះឯងណាបងឆ្នុកអុយយ៉ូយ18ថ្មីថ្មីទៀតយ៉ាងម៉េចបងនិយាយបែបនេះគិតថាអូនក្មេងពេកមែនដែរទេគឺថាគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ពេញបឹបតែម្ដងហ្នឹងណាបើអញ្ចឹងបងឯងត្រូវតែស្រឡាញ់អូនឲ្យច្រើនច្រើនណាប្រកាសហើយបងប្រកាសជាស្រឡាញ់អូនបំផុតហើយប៉ុន្តែណែអូនធ្លាប់មានសង្សារដែរទេសង្សារអូអូយអូនមិនដែរមានសង្សារទេមិនធ្លាប់មានសង្សារតតែសោះបងគឺជាសង្សារដំបងហើយអូហូអាឆ្នុកអើយអាឆ្នុកដូចត្រូវឆ្នោតលេខធំអញ្ចឹងអាយ៉ាមីកូនចង្រៃអញថាញ៉ែប្រុសញ៉ែប្រុសមែនហេតុអីក៏ឯងមិនចេះនៅផ្ទះសោះអញ្ចឹងម៉ែហេតុអីក៏ម៉ែនិយាយបែបនេះនេះគឺជាបងឆ្នុកកូនសិទ្ធីណាម៉ែជាសង្សាររបស់ខ្ញុំហាថាមិនចរិយាជាកូនសិទ្ធីហ៎បាទអ្នកម៉ែខ្ញុំគឺជាកូនលោកសិទ្ធីណាអូជាកូនសិទ្ធីអូក្មួយហើយក្មួយពិតជាសង្ហាមិនប្រាប់ក៏ដឹងថាជាកូនសិទ្ធីជាកូនអ្នកមានដែរមើលតែខ្សែកចុះធំឡាប៉ប៉ុណ្ណាណីម៉ែដឹងដែរទេបងឆ្នុកគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ស្រឡាញ់ខ្ញុំស្ទើរលេបទៅហើយគាត់តែបតែសុំខ្ញុំធ្វើជាសង្សារបាញ់មិញនឹងឯងអូយពិតជាសំគ្នាសំគ្នាខ្លាំងណាស់ប្រុសសង្ហានឹងស្រីស្អាតណែចរិយាកូនឯងនេះកុំធ្វើឲ្យក្មួយឆ្នុកខឹងឲ្យសោះណាត្រូវតែយកចិត្តយកថ្លើមនេះសំបីតែម៉ែក៏មិនបដិសេធស្នេហានេះដែរមែនទេចាមិនបដិសេធទេក្មួយប្រុសឯងល្អម្លឹងម្លឹងតើអ្នកណាភ្លើតើបដិសេធនោះបើអញ្ចឹងពួកឯងនិយាយគ្នាបន្តទៀតទៅណាមិញមិននៅរំខានទេមិញមានការនៅផ្ទះសុំត្រឡប់ទៅវិញមុនហើយបាទបាទអញ្ជើញទៅចុះម៉ែកុំរំខានពួកខ្ញុំញ៉ែគ្នាអីយីមិញរយហេតុអីក៏ទឹកមុខស្រស់ស្រាយខ្លាំងម្ល៉េះមានរឿងអីសប្បាយចិត្តអើសប្បាយចិត្តញញឹមបិទមាត់មិនចិត្តដោយសារតែកូនស្រីវាខ្ពង់ខ្ពស់ថាម៉េចកូនស្រីខ្ពង់ខ្ពស់ឯងនិយាយបែបនេះបានន័យថាយ៉ាងម៉េចទៅគឺកូនស្រីខ្ញុំចរិយានឹងណានាងចិត្តខ្លាយទៅជាកូនប្រសាររបស់សិទ្ធីហើយហើយមិននឹកស្មានទេថាវាស្នាកូនស្រីខ្ញុំខ្ពស់អស់ស្រីទាំងពួងមិញរយឯងមិញរយការប៉ិតទៅ
ចរិយាស្រឡាញ់គ្នាជាមួយបងឆ្នុកគឺដោយសារតែខ្ញុំតើខ្ញុំជាអ្នកណែនាំឲ្យពួកគេស្គាល់គ្នាកុំអីពួកគេក៏មិនបានស្គាល់គ្នាមិនបានស្រឡាញ់គ្នាដែរមិញគួរតែអរគុណខ្ញុំហាថាម៉េចនេះឯងជាអ្នកណែនាំឲ្យកូនស្រីយើងជួបគ្នាអបហើយការពិតបានកូនស្រីយើងជាអ្នកណែនាំសោះខំប្រឹងធ្វើឯងអួតក្អេងក្អាងអើយពិតជាគួរច្រេងខ្លាំងណាស់មែនហើយមីងរយខ្ញុំថាយល់ល្អមីងកុំទម្លាប់អាក្រក់បែបនឹងអីធ្វើធម្មតាធម្មតាទៅអូយចន្ទថនស្មានតែយើងមិនដឹងពីចរិតឯងមែនទេឯងមិននឹងអាចចិត្តល្អណែនាំឲ្យកូនស្រីយើងស្រួលស្រួលបែបនេះសង្ស័យតែខំប្រឹងណែនាំខ្លួនឲ្យក្មួយឆ្នុកប៉ុន្តែក្មួយឆ្នុកគេមិនចាប់អារម្មណ៍ដោយសារតែសម្រស់ឯងវាមិនបានក៏សុកចិត្តផ្ទេតែឲ្យកូនស្រីយើងទាំងបង្ខំយ៉ាមីងរយដូចជាហួសហេតុពេកហើយខ្ញុំខំណែនាំឲ្យកូនមីងឯងខ្ពស់មកខ្ពស់មកមិនអរគុណខ្ញុំទេបែរជាដៀលខ្ញុំវិញមីងឯងចង់យ៉ាងម៉េចហាចង់ឆ្លោះគ្នាជាមួយខ្ញុំមែនដែរទេយ៉ាងម៉េចយើងនិយាយត្រូវចំណុចហើយមែនដែរទេទើបបានជាខឹងសម្បាបែបនេះនោះណែមីក្រូយ៉ាឯងល្មមបានហើយមកដៀលកូនស្រីយើងកប់ຫມត់បែបនេះតើអ្នកណាគេទៅទ្រាំបានទៅសុកបើសិនជាត្រូវគេដៀលឯងចឹងតើឯងអាចឈរសំងំឲ្យគេដៀលបានដែរទេកត់មើលប៉ុណ្ណឹងផងទៅរាល់ថ្ងៃនេះគុំធ្វើខ្លួនឲ្យគេកាន់តែស្អប់ជាងនឹងបានដែរទេហាចង់អ្នកណាស្អប់អីស្អប់ទៅខ្ញុំមិនខ្វល់ទេព្រោះតិចទៀតខ្ញុំខ្លាចទៅជាដំឡងជាមួយនឹងសិទ្ធិហើយមានអ្នកណាគេហ៊ានខឹងខ្ញុំទៀតទៅមានតែគេខ្លាចក្រែងចិត្តខ្ញុំទើបត្រូវហើយអ្នកទាំងពីរអ្នកម្ដាយកូននឹងណាខ្ញុំគ្រាន់តែប្រាប់នោះទេរៀនណាឲ្យលំតូនរៀនយកចិត្តយកថ្លើមខ្ញុំខ្លះទៅប្រយ័ត្នតែពេលខ្ញុំខ្លាចទៅជាដំឡងសិទ្ធិខ្ញុំនេះមិនរាប់រងអីកូនប្រុសអីចុះនេះឯងទៅតែមកពីណាអ៊ីមើលមុខចុះហេតុអីកូនសង្កត់សង្កាត់យ៉ាងនេះអូអត់អីទេពុកអំបញ្ញមិញកតិចឈើវាចូលភ្នែកហ្នឹងណាតើពុករកខ្ញុំមានការអីដែរទៅអោដោយសារតែនៅកសិដ្ឋានយើងកម្មករ3នាក់គេសុំសម្រាប់បន្ទាន់ដូច្នេះហើយទើបពុករកឯងឲ្យរកកម្មករជំនួសហ្នឹងណាអូមិនអីទេពុកមិនបាច់ដាក់អ្នកណាជំនួសនោះទេចាំខ្ញុំទៅមើលការនៅទីនោះទៅចុះកូនប្រុសឯងធ្វើបែបនេះហត់ហើយមិនអីទេពុកការងារអស់នឹងខ្ញុំទម្លាប់បាត់ទៅហើយចាំខ្ញុំទៅធ្វើការចុះអើបើសិនជាបានឯងទៅមើលការខុសត្រូវនៅទីនោះពុកនេះក៏វារៀងធ្ងន់ចិត្តដែរហើយចុះអាឈ្នុកវាទៅណាបាត់ហើយពុកគិតថាឲ្យវាទៅជួយឯងដែរខ្ញុំក៏មិនដឹងថាវាដើរទៅណាដែរពុកប៉ុន្តែបើសិនជារងចាំវាប្រកាសជាខូចការហើយដូច្នេះមានតែខ្ញុំទៅមើលការនៅទីនោះមុនអឺបើអញ្ចឹងឯងទៅចុះណាចាំពេលពុករកអាឈ្នុកឃើញពុកឲ្យវាទៅជួយឯងបាទពុកខ្ញុំដឹងហើយប៉ាត់ជាមិនគួរឲ្យជឿទេថាសុកក៏មានសង្សារជាសិទ្ធិមកឆ្លាញ់បែបនេះប្រៀបដូចជាការយកសពមិញមិនដឹងនោះទេអូននិយាយចេញមកពិតជាពិរោះទន់ភ្លន់ធ្វើឲ្យបេះដូងបងនេះញាប់ញ័រខ្លាំងណាស់តើអូនដឹងទេបងឆ្នុកអាបងសន្យាជាមួយអូនបានដែរទេថាបងស្រឡាញ់តែអូនម្នាក់ក៏មានចិត្តប្រែប្រួលងាករ៉េតើមើលអ្នកផ្សេងបានដែរទេអូបានអូនស្រឡាញ់គឺថាបងស្បត់ជូនអូនបងស្រឡាញ់តែអូនម្នាក់គាត់គ្មានងាករ៉េចិត្តឡើយទោះបីជាបងមានប្រាក់ច្រើនយ៉ាងណាក៏បងមិនមើលឃើញស្រីផ្សេងក្រៅពីអូនដែរណាអូយល្អណាស់ល្អណាស់អូនពិតជាសំណាងណាស់បងនេះមិនត្រឹមតែជាកូនអ្នកមានទេថែមទាំងស្មោះស្នេហ៍ទៀតហេតុអីក៏ល្អជាកញ្ចប់បែបនេះអញ្ចឹងមិនយូរទេបងនឹងចូលស្តីអូនទៅតាមប្របីនេះហើយម
បើបងចង់ចូលស្ដីនឹងដឹងអូនអូននឹងយករឿងនេះទៅប្រាប់អ្នកម៉ែអញ្ចឹងថ្ងៃស្អែកចាំពួកយើងនិយាយគ្នាបន្តទៀតអូនយកដំណឹងនេះទៅប្រាប់ម៉ែសិនបានបានអូនប្រាប់ម៉ែអូនចុះណាបងក៏ទៅប្រាប់ពុកបងដែរងប់ហើយការពិតទៅធ្វើកម្មកល់នៅទីនេះសោះអូចារ្យាហើយចុះនេះអូនមកទីនេះធ្វើអីគឺមានរឿងខ្លះចង់មកប្រាប់នឹងណាកុំអីក៏ខ្ញុំនេះមិនត្រូវមកទីនេះដែរគួរឲ្យខ្ពើមស្អុយអាចជ្រូកណាតើអូនមានរឿងអីទៅឆាប់ប្រាប់មកពួកយើងបែកគ្នាទៅចាប់ពីថ្ងៃនេះតទៅពួកយើងលែងជាសង្សារនឹងគ្នាហើយឈប់ទៅរកខ្ញុំតទៅទៀតណាខ្ញុំមានអ្នកថ្មីហើយហ่าថាម៉េចបែកគ្នាបែកគ្នាមែនទេអូនសំឡាញ់ហេតុអីក៏អូនបែកពីបងបែបនេះបងមិនដឹងកុំសួរសំណួរឆាតល្ងងបែបនេះបានដែរទេមើលខ្លួនឯងចុះសម្បត្តិត្រឹមតែជាកម្មករកាប់អាចជ្រុកតែប៉ុណ្ណោះចង់មកស្រឡាញ់ប្រាថ្នាចង់បានស្រីស្អាតដូចជាខ្ញុំវាមិនអាចទៅរួចនោះទេគឺខ្ញុំត្រូវការបរិសុទ្ធអ្នកមានដូច្នេះហើយកាត់ចិត្តទៅពួកយើងមិនស័ក្តិសមនឹងគ្នាឡើយចាំជាតិក្រោយទៅណាតើនេះមាសប្រាក់ពិតជាសំខាន់ជាងសេចក្តីស្នេហាទៀតមែនទេត្រូវហើយស្នេហាណាបើស្មោះតែមួយមុខគឺស៊ីមិនកើតទេគឺតោះតែមានមាសប្រាក់មកជាមួយដែរទៅវាមានក្តីសុខហើយការពិតទៅអូនមិនបានស្រឡាញ់បងអីនោះទេគឺអូនស្រឡាញ់មាសប្រាក់អន្តើត្រូវហើយខ្ញុំមិនស្រឡាញ់មនុស្សក្រីក្ររហែមរហាមបែបនេះឡើយយ៉ាងម៉េចចង់រៀបការហើយឲ្យខ្ញុំស៊ីបើស៊ីប្រហុកជាមួយនឹងមែនដែរទេហោះខ្ញុំមិនតែភ្លើអញ្ចឹងនោះទេណាសម្រាប់ខ្ញុំស្រស់ស្អាតបែបនេះខ្ញុំត្រូវតែប្រើប្រាស់ឲ្យបានល្អគឺខ្ញុំត្រូវតែរៀបការជាមួយនឹងអ្នកមានមានអ្នកបម្រើឆ្វេងស្ដាំរស់នៅលើកំណោមាសប្រាក់បងពិតជាស្ដាយខ្លាំងណាស់ស្ដាយចិត្តស្មោះដែលមានចំពោះអូនបងមើលមនុស្សខុសហើយកាត់ចិត្តទៅពួកយើងមិនសមនឹងគ្នានោះទេខ្ញុំត្រូវការអ្នកមានហើយខ្ញុំស័ក្តិសមតែជាមួយកូនអ្នកមានតែប៉ុណ្ណោះចំណែកឯបងបណ្ឌិតឯងស័ក្តិសមតែជាមួយនឹងស្រីក្រក្រដូចគ្នាតែប៉ុណ្ណោះណាដូច្នេះហើយកុំសម្លឹងមើលខ្ពស់ពេកអើយជីវិតអើយជីវិតបើដឹងថាមករស់នៅជាមួយអ៊ំប្រុសមានសេចក្តីសុខបែបនេះខ្ញុំមករស់នៅជាមួយគាត់តាំងពីយូរណាគិតទៅមករស់នៅជាមួយគាត់បានរយៈពេលប្រហែលជាមួយខែមិនទាន់ស្រួលបួលផងឥឡូវមានសង្សារដ៏ស្រស់ស្អាតមួយបាទគិតទៅណាបងបណ្ឌិតគាត់ជាកូនសេដ្ឋីហើយមានរូបរាងស្រស់សង្ហាទៀតហើយប្រាជ្ញាគាត់ក៏ឆ្លៀសវៃចំណេះដឹងគឺថាជ្រៅជ្រះតែម្ដងតោះអន់តែម្យ៉ាងមិនចេះតែងខ្លួនគ្មានអ្នកណាដឹងថាគាត់គឺជាកូនសេដ្ឋីឡើយម្នាក់ម្នាក់គេគិតថាគាត់គឺជាកម្មករអន្តើនេះបើសិនជាគាត់លែងខ្លួនដូចជាខ្ញុំណាម្លេះប្រហែលជាមានសង្សារស្អាតដូចជាខ្ញុំដែរហើយអីអាចណោះអញរកអីលើប្រហែលម៉ោងទៅហើយហើយឯងមកដូចនៅទីនេះទីអីអូអ៊ំប្រុសគឺដោយសារតែខ្ញុំកំពុងតែមានសេចក្តីស្នេហានឹងណាទើបខ្ញុំដេកសញ្ជឹកសញ្ជឹងគិតម្នាក់ឯងស្អីគេមានស្នេហាមែនទេអូយឯងកុំតន់អាយោស្នេហាជាធំអីប្រឹងប្រែងរៀនធ្វើការអីឲ្យតែចេះសិនទៅណាអូយអ៊ំមិនបានទេអារឿងស្នេហានេះបើថាយើងប្រហែលតែបន្តិចគឺគេយកបាត់ហើយអោគេយកបាត់គេយកទៅសំខាន់ឲ្យខ្លួនយើងនេះវាមានសមត្ថភាពសិនហើយនៅពេលដែលយើងមានសមត្ថភាពគ្រប់គ្រាន់ហើយណាយើងចង់យកស្នេហាពេលណាក៏បានដែរអូយធ្វើតាមអ៊ំដូចជាវែងឆ្ងាយដល់ហើយទំរំតែរៀនចប់ទំរំតែធ្វើការងារបានល្អទំរំតែសន្សំប្រាក់បានមិនដឹងពេលណានោះទេ
ហើយពេលនោះខ្ញុំប្រកាសជាខ្លាយទៅជាមនុស្សចាស់ផងក៏មិនដឹងហើយពេលដែលខ្ញុំចាស់ហើយចង់រកស្នេហាដ៏ល្អល្អើនមួយក៏ពិបាកដែរណាអ៊ំអីឯងនិយាយចេញមកអញស្ដាប់ទៅដូចជាតឹងទ្រូងដល់ហើយកុំអាគិតអារឿងនឹងវិញឆ្ងាយខ្លាំងពេកទៅទៅជួយការងារបងឯងទៅបងឯងនៅឯកសិដ្ឋានចិញ្ចឹមជ្រូកឯណោះអីហើយចូលកម្មកោហេតុអីក៏ខ្ជិលខ្លាំងម្លេះបានជាប្រើច្វាយនាយឲ្យមើលកសិដ្ឋានចិញ្ចឹមជ្រូកអញ្ចឹងគឺថាពួកគេឈឺដល់ត3នាក់ដូច្នេះយើងក៏ឲ្យសម្រាកទៅហើយឥឡូវបងឯងមើលការខុសត្រូវនៅទីនោះដូច្នេះឯងទៅជួយមើលទៅណាម៉ាត់បានមិនអីទេអ៊ំរឿងហ្នឹងຕົកចិត្តលើខ្ញុំចោះយ៉ាងម៉េចហើយស្នេហារបស់ឯងនោះចរិយាមើលទៅជ្រាវជ្រៅដល់កម្រិតណាដែរឯងដឹងដែរទេបងឆ្នុកស្រឡាញ់គ្នាខ្លាំងណាស់ចាក់ទឹកបន្លិចនោះទេគឺគាត់ស្ទើរតែចង់នៅជាមួយគ្នា24ម៉ោងមិនចង់ឲ្យគ្នាឃ្លាតមកផ្ទះសំបីតែបន្តិចអីយ៉ានេះគាត់ស្រឡាញ់ឯងដល់ម្លឹងមែនទេបើអញ្ចឹងច្បាស់ជាជោគជ័យហើយមិនយូរមិនឆាប់ទេពួកឯងច្បាស់ជាមានដំណឹងល្អរៀបការជាមួយគ្នាមិនខុសទេចន្ទថនគាត់ថានឹងឲ្យពួកគាត់ចូលស្ដីដំណឹងគ្នាឆាប់ឆាប់នេះឯងអឺល្អណាស់បើអញ្ចឹងឯងជាបន្តត្រូវតែឲ្យគេនេះណានាំឯងទៅស្គាល់សាច់ញាតិបងប្អូនគេឲ្យហើយទៅទៅលេងផ្ទះគេទៅដើម្បីបណ្ដុះមនោសញ្ចេតនាឲ្យកាន់តែជ្រាលជ្រៅចាក់ឫសដល់ណាដល់ណីតែគ្នាគិតថាជាស្រីទៅលេងផ្ទះគេខាងប្រុសអញ្ចឹងដូចជាមិនល្អទេខ្លាចសាច់ញាតិបងប្អូនគេតែដៀលណាណែចរិយាឯងកុំល្ងងពេកចង់ឲ្យស្រីស្រីទាំងអស់នោះឆ្លៀតឱកាសដណ្ដើមតំណែងនេះតាមេនដែរទេអើយមិនអាចទេមិនអាចឲ្យស្រីផ្សេងដណ្ដើមមកឆក់ពីគ្នាបានឡើយអើបើឯងមិនចង់ឲ្យស្រីផ្សេងដណ្ដើមមកឆ្នុកទេដូច្នេះឯងគួរតែឆ្លៀតឱកាសនឹងទៅស្គាល់សាច់ញាតិបងប្អូនគេឲ្យហើយទៅដើម្បីឲ្យគ្រប់គ្នាបានដឹងថាឯងគឺជាសង្សាររបស់បងឆ្នុកគំនិតល្អគំនិតល្អគ្នាត្រូវតែប្រកាសឲ្យពិភពលោកដឹងថាគ្នាគឺជាសង្សារតាមម្នាក់គត់របស់បងឆ្នុកហើយគឺជាអនាគតភរិយារបស់គាត់ដែរអើឲ្យវាអញ្ចឹងឡើងណាសំឡាញ់អូពួកឯងមកហើយនែកូនប្រុសហ่าថ្ងៃនេះឯងសម្រាកនៅផ្ទះទៅទុកឲ្យអាឆ្នុកចាត់ចែងការងារទាំងអស់នោះវិញយីអ៊ំប្រុសនេះអាំងតកូនខ្លួនឯងឲ្យសនុកមិននឹងកើតមិនអីទេពុកចាំខ្ញុំទៅជួយអាឆ្នុកទៅចុះអើយកូនឯងធ្វើការម្សិលមិញហើយអាឆ្នុកនេះវាអត់បានធ្វើទេឲ្យវារៀនធ្វើការងារខ្លះទៅបើឲ្យវាទំនេរចោលអត់ប្រយោជន៍ណាគឺវាអត់ចេះស្អីទេតើអាឆ្នុកឯងឆាប់ទៅធ្វើការទៅណាបងប្រុសអាជួយនិយាយគាត់បន្តិចទៅតើបានទេអើយអាឆ្នុកអាឯងកុំទម្លាប់ខ្ជិលពេកតើបានទេប៉ុន្តែខ្ញុំមានសង្សារហើយនាងត្រូវការពេលវេលាជាមួយខ្ញុំអញប្រាប់ហើយប្រាប់ទៀតថាកុំអោយយកស្នេហាជាធំឯងនេះត្រូវការរៀនសូត្រច្រើនទៀតណាមែនហើយអាឆ្នុកឬមួយក៏ឯងចង់ឲ្យម៉ែឯងនៅតែលំបាកអូយចិញ្ចឹមជ្រូកសោះតើមានចំណេះដឹងមកពីណាអោថ្ងៃក្រោយអញឲ្យឯងកាន់ការខាងកសិដ្ឋានចិញ្ចឹមជ្រូកមានជ្រូកជាង1000ក្បាលតើឯងគ្រប់គ្រងបានទេថាម៉េចអ៊ំហើយចុះប្រាក់ខែតើប្រមាណដែរប្រាក់ខែគឺច្រើនខ្លាំងណាស់អាចឲ្យឪពុកម្ដាយឯងរស់នៅបានសុខស្រួលទៀតផងអីយ៉ាបើអញ្ចឹងឲ្យខ្ញុំធ្វើឲ្យលើនេះតែម្ដងទៅប៉ុន្តែឯងសូម្បីតែដាក់បាយជ្រូកក៏មិនចេះផងដូច្នេះត្រូវតែរៀនច្រើនទៀតមែនហើយមែនហើយដូចគាត់មិនដឹងនិយាយអញ្ចឹងឯងនេះមិនទាន់ចេះចិញ្ចឹមជ្រូកផងហើយចង់រកតែគ្រប់គ្រងយ៉ាងម៉េចអីយ៉ាត្រូវការចំណាយពេលទៀតហើយអញ្ចឹងនោះមិនអីទេចាំខ្ញុំទៅធ្វើការទៅចោះ
អូបងឆ្នោកបងឆ្នោកល្អណាស់ដែលបានជួបបងចារិយាអូននេះអូនមករកបងទាំងព្រលឹមតែម្ដងអូនអត់ប្រាក់ចាយមែនទេអត់ទេអូនមិនមែនមករកប្រាក់ទេគឺអូនមានរឿងមួយចង់សុំម៉ៅមិនមែនសុំប្រាក់តើអូនចង់សុំអីទៅគឺអូនចង់ស្គាល់សាច់ញាតិខាងបងនឹងណាតើបងអាចណែនាំឲ្យអូនស្គាល់បានដែរទេអាថាម៉េចណែនាំឲ្យស្គាល់សាច់ញាតិមែនទេត្រូវហើយមិនយូរមិនឆាប់ទៀតទេបងនឹងចូលស្ដីនឹងដឹងអូនហើយដូច្នេះមុននឹងពួកយើងរៀបការជាមួយគ្នាតើបងអាចនាំអូនឲ្យស្គាល់អពុកម្ដាយបងបានដែរទេប៉ុន្តែស្នេហាយើងវាទៅតែថ្មីថ្មីតែប៉ុណ្ណោះហេតុអីក៏លឿនដល់ថ្នាក់នេះណាមួយពេលនេះបងរវល់ហើយបងធ្វើខ្លួនបែបនេះមានអារម្មណ៍ថាបងមិនស្រឡាញ់អូនទេបងដូចមានអ្វីលាក់បាំងនឹងអូនអញ្ចឹងឬមួយក៏បងមានប្រពន្ធកូនហើយអត់ទេអត់ទេបងមិនមានប្រពន្ធកូនទេប៉ុន្តែណែបើបងមិននាំអូនទៅលេងផ្ទះបងទេគឺអូននេះណាមិនស្រឡាញ់គ្នាជាមួយបងបន្តទៀតទេព្រោះបងមិនមែនជាមនុស្សប្រុសដែលអូននេះຕົកចិត្តអុយរឿងច្រើនមែនស្រីស្រីបានបានចាំបងនាំអូនទៅផ្ទះបងទៅចុះហាប៉ិតមែនណែនាំអូនទៅលេងផ្ទះបងហ៎អូយល្អណាស់ល្អណាស់ធ្វើអញ្ចឹងទៅអូនជឿជាក់កូនប្រុសអ่ะតើកូនគិតថាអាឆ្នុកនេះវាត្រូវការរយៈពេលប៉ុន្មានដែលត្រូវរៀនសូត្រទៀតបើសិនជាវារៀនរាល់ថ្ងៃខ្ញុំគិតថាមិនយូរនោះទេប៉ុន្តែអាឆ្នុកវាចូលចិត្តតែកិច្ចរហូតត្រូវហើយវាដូចជាអត់សូវចាប់អារម្មណ៍ជាមួយនឹងកិច្ចការដែលយើងបង្រៀនវាសោះកូនអើយពុកគិតថាជាដំបូងពួកយើងគួរតែកែប្រែអត្តចរិតវាសិនវាទម្លាប់ដើរលេងបែបនេះធ្វើយ៉ាងណាឲ្យវាទម្លាប់មកមើលសៀវភៅទម្លាប់មកធ្វើការវិញកុំឲ្យវាទម្លាប់ដើរលេងច្រើនពេកមែនហើយពុកលោកពូអ្នកមីងគាត់ពឹងពាក់យើងហើយដូច្នេះពួកយើងត្រូវតែប្រឹងប្រែងពុតអាឆ្នុកឲ្យបានត្រង់បើតាមចិត្តពុកណាចង់តែសំពងវាឲ្យត្រង់នោះទេប៉ុន្តែមិនមែនកូនខ្លួនឯងធ្វើទៅវាក្រែងតែប៉ះពាល់ជាមួយនឹងបងប្អូនទើបពុកមិនចង់ធ្វើអញ្ចឹងអូមិនចឹងទេពុកលោកពូអ្នកមីងគាត់សប្បាយចិត្តទៅវិញទេបើសិនជាពុកវាយអាឆ្នុកតម្រង់វាឲ្យត្រង់នោះប៉ុន្តែធំទៅហើយមិនចាំបាច់ទៅវាយវាទេនិយាយទៅវាស្ដាប់ហើយអាឆ្នុកអ่ะមកជុំនេះឯងមកទីនេះធ្វើអីទៀតអ្ហ៎គឺណែខ្ញុំណែចារ្យាហេតុអីក៏អូនមកជាមួយអាឆ្នុកអញ្ចឹងណែបងបណ្ឌិតណាខ្លួនជាអ្នកបំរើគេទេជាកម្មករហេតុអីក៏ហ៊ានហៅចវៃនេះហៅអាអាពេញពេញមាត់បែបនេះអញ្ចឹងណែអូនសំឡាញ់ណាគាត់គឺជាបងជាដូនមួយរបស់បងណាអាឆ្នុកឯងឆាប់ប្រាប់មកតើរឿងនេះយ៉ាងម៉េចហេតុអីក៏ឯងត្រឡប់មកវិញជាមួយនឹងស្រីម្នាក់លោកអ៊ំខ្ញុំសូមណែនាំខ្លួនទៅចោះខ្ញុំគឺជាសង្សាររបស់បងឆ្នុកហាថាម៉េចអូនគឺជាសង្សាររបស់អាឆ្នុកហើយពិភពលោកវាពិតជាមូលមែនខ្ញុំមិននឹកស្មានទេថាបងបណ្ឌិតឯងជាជីដូនមួយរបស់បងឆ្នុកនេះម៉ែឪគ្មានលទ្ធភាពចិញ្ចឹមហើយទៅបានជាត្រូវមកផ្ញើខ្លួនផ្ញើប្រាណនៅជាមួយនឹងបងឆ្នុកបែបនេះអឺម៉ែអូនណាកុំនិយាយច្រើនពេកនាំតែខុសច្រើនអ្នកមួយស្រីអាឯងច្រឡំធំហើយបណ្ឌិតម្នាក់នេះគឺជាកូនរបស់អ៊ំបង្កើតគឺកូនប្រុសតែមួយគត់ចំណែកឯអាឆ្នុកនេះគឺជាប្អូនជដូនមួយឪពុកម្ដាយវាក្រខ្លាំងណាស់ដូច្នេះទើបយកវាមកឲ្យនៅជាមួយអ៊ំនឹងណាថាម៉េ
យកសាប់ឬក៏ជាការប៉ិតទៅបងឆ្នាំគឺជាក្មួយហើយបងបណ្ឌិតគឺជាកូនបង្កើតមិនអាចទេមិនប៉ិតត្រូវហើយអូណាគាត់គឺជាអមរបស់បងហើយគាត់គឺជាសេដ្ឋីដែលមានប្រាក់ជាងគេនៅក្នុងស្រុកនេះចំណែកឯបងបណ្ឌិតនោះគឺជាបងជាដូនមួយរបស់បងគេគឺជាកូនសេដ្ឋីគេមានប្រាក់ច្រើនណាស់ឆ្លាតទៀតផងប៉ុន្តែបងបណ្ឌិតគាត់មិនចេះតែងខ្លួននោះទេទើបគ្មានអ្នកណាស្គាល់ដឹងថាគាត់គឺជាកូនសេដ្ឋីនឹងណាចំណែកឯបងនេះគឺជាកូនអ្នកក្រនោះទេហេតុអីហេតុអីក៏ខ្ញុំល្ងង់បែបនេះមិនគួរណាមើងងាយសង្សារចាស់ខ្លួនឯងកាប់ពេទៅសង្សារចាស់ខ្លួនឯងគឺជាកូនសេដ្ឋីបែរជាសំបែកបងបណ្ឌិតទៅស្រឡាញ់អ្នកមានខ្លាញ់ខ្លាយហើយចូលរឿងយ៉ាងម៉េចនឹងដូចជាមិនយល់សោះពុកកាលពីមុននាងគឺជាសង្សាររបស់ខ្ញុំប៉ុន្តែក្រោយមកនាងក៏សំបែកពីខ្ញុំដោយគិតថាខ្ញុំគឺជាអ្នកក្រកំសត់តោកយ៉ាហើយនាងក៏ទៅសម្រេចចិត្តស្រឡាញ់អាឆ្នុកព្រោះឃើញអាឆ្នុកតែងខ្លួនហឺហាគិតថាអាឆ្នុកជាកូនអ្នកមានអូការពិតអញ្ចឹងសោះនេះហើយចិត្តលោភលន់ចង់បានតែប្រាក់បងបណ្ឌិតពួកយើងត្រូវគ្នាវិញបានដែរទេអូនដឹងខុសហើយมันបានទេរឿងពួកយើងហួសទៅហើយឲ្យវាចប់ត្រឹមនេះទៅចុះចរិយាអូនដូចជាហួសហេតុពេកហើយក្រែងតែថាស្រឡាញ់បងណាស់មែនទេហើយពេលដែលមកដល់ទីនេះបែរជាចង់ស្រឡាញ់បងបណ្ឌិតទៅវិញនេះគឺដោយសារតែបងឯងហ្នឹងហើយបងឯងក៏ហក់ខ្ញុំថាជាកូនសិទ្ធិថាជាកូនអ្នកមានតែតាំងក៏ប៉ិតទៅខ្លួនឯងគឺជាកូនអ្នកក្រសោះដូច្នេះហើយសំហេតុដែលខ្ញុំនេះណាមិនអាចបន្តស្រឡាញ់គ្នាជាមួយបងឯងទៀតបានបើអញ្ចឹងបានន័យថាអូនបែកពីបងមែនទេត្រូវហើយត្រូវតែបែកគ្នាក្របែបបែបនឹងខ្ញុំមិនអាចស្រឡាញ់គ្នាជាមួយនឹងបងឯងបានតទៅទៀតទៅក្មួយអើយក្មួយឯងខុសទៀតហើយណានេះបើសិនជាឯងនៅតែស្រឡាញ់អាឆ្នុកឯងប្រកាសជាមានអនាគតភ្លឺស្វាងព្រោះថាថ្ងៃក្រោយទៅអ៊ំនឹងប្រគល់ការងារធំធំមួយចំនួនទៅឲ្យអាឆ្នុកកាន់កាប់ហើយប្រាក់ខែក៏ច្រើនណាស់ដែរព្រោះថាអាឆ្នុកនេះវាជាក្មួយបង្កើតរបស់អ៊ំណាស់ដូច្នេះអ៊ំមិនអាចមើលនឹងភ្នែកបាននោះទេត្រូវហើយត្បិតទៅពេលនេះបងក្រប៉ុន្តែអ៊ំរបស់បងគាត់ជ្រុំច្រែងបងរហូតហើយមិនយូរនោះទេបងនឹងជោគជ័យដូច្នេះអូនប្រាជ័យហើយដែលមិនជ្រើសរើសយកបងនោះល្អហើយអាឆ្នុកដែលឯងបែកចេញពីនាងព្រោះថានាងសម្លឹងមើលតែទ្របនោះទេថាម៉េចនេះខ្ញុំខុសទៀតហើយមែនទេអើយមិនគួរទេមិនគួរទេហេតុអីនាងចរិយាឯងនេះហេតុអីក៏កម្មបែបនេះអញ្ចឹង